្វាគមន៍ Miss CL CL មកដល់ហើយអ្នកទាំងអស់គ្នាសួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះនាងខ្ញុំនឹងធ្វើ vlog behind the scene នៅក្នុងថ្ងៃដែលនាងខ្ញុំទៅធ្វើកម្មវិធីជាមួយនឹង CL ដែលគាត់មកកាន់ប្រទេសកម្ពុជានៅក្នុងថ្ងៃទី26ខែ11នេះណាអូខេជាដំបូងគឺយើងទៅធ្វើកម្មវិធី Meet and Greet សិនដែលគេធ្វើឡើងនៅ Rosewood ចា៎ហើយឈុតដ៏ស្រស់ស្អាតរបស់នាងខ្ញុំមានចាក់ដិនផ្ការំដួលនឹងកោអាយអ្នកទាំងអស់គ្នាបានឃើញទេចា៎គឺជាឈុតដែលធ្វើឡើងដោយ Beverly Taylor Cambodia ចា៎គឺគាត់កាត់ឈុតស្អាតខ្លាំងមែនទែនហើយនេះគឺជាទស្សនវិជ្ជានៅក្នុងហលរបស់យើងណាចា៎ហលរបស់យើងគឺមានសុទ្ធសឹងតែ Idol ល្បីចូលរួម Meet and Greet នៅក្នុងថ្ងៃនេះCL មកដល់ហើយគ្រាន់តែចូលដល់ហលភ្លាមអ្នកទាំងអស់គ្នាសំលេងកងរំពងចា៎នឹងអ្នកគាំទ្រគឺកើតឡើងខ្លាំងមែនទែនហើយចា៎នឹងខ្ញុំក៏បានចា៎ធ្វើគេហៅថា Q&A ជាមួយ CL ហើយនេះគឺជាលើកទី2ឯណាលើកទី1 5ឆ្នាំមុនពេល CL មកលើកទី1ហ្នឹងនឹងខ្ញុំហោះជាមួយនឹងបង Jimmy ប្រុសផងដែរឥឡូវនេះគាត់នាំគ្នាថតរូបជាមួយនឹងแฟนๆអូយឃ្យូតខ្លាំងមែនទែនគាត់គួរឲ្យស្រឡាញ់អ្នកទាំងអស់គ្នាឡើង humble ហ្មងណាបន្ទាប់មកគាត់ក៏បានចាធ្វើ speech តិចតួចតទៅជាមួយនឹងអារម្មណ៍គាត់ក៏ដូចជាតទៅជាមួយ business very cherry របស់គាត់ផងដែររីករាល់នៅក្នុងកម្មវិធីពេលព្រឹកឯណាអ្នកទាំងអស់គ្នាចាតោះយើងបន្តទៀតជាមួយនឹងការទៅធ្វើកម្មវិធីពេលល្ងាចដែលគឺជាកម្មវិធី concert ខ្ញុំផាត់មុខដោយអូនតាតា make up real ក៏ដូចជាធ្វើសក់ដោយអូនភីតូហើយនេះគឺជាសកម្មភាពក្រោយឆាកឃ្លៀងចាថ្ងៃនេះគេថាធ្វើសក់ធ្វើមួយឲ្យលើកក៏បងជីមីដែលសាខ្លាចថាខ្យល់ខ្លាំងហើយឈុតរបស់យើងចេញមកហើយចាឈុតនេះសក់នេះចាដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងនៅក្នុងរូបដែលខ្ញុំបានបង្ហោះណាហើយនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់ឈុតដ៏ស្រស់ស្អាតដែលបានមកពី Beverly Taylor ដែរចាអ្នកទាំងអស់គ្នាឈុតគាត់ស្អាតស្អាតមែនទែនទាំងព្រឹកទាំងល្ងាចហើយកម្មវិធី concert គឺសប្បាយខ្លាំងណាស់អ្នកទាំងអស់នឹងរឿងមួយឯងនេះគឺជាសកម្មភាពដែលយើងប្រជុំគ្នាក្រោយឆាកនៅក្នុងការនិយាយពិធីករនៅលើឆាកហើយពុកឃ្លៀងរបស់យើងចាអូឈុតគាត់ស្អាតមែនទែនត្រីមឡើងឆាកហើយចាគាត់ឈៀងជាមួយអូនរ៉ាប៊ីណាចាអានិគមក៏ថតរូបតិចតួចនៅក្រោយចឹងតែចាឈុតស្អាតណាឈុតស្អាតមែនតែនចាមកពី Beverly Taylor ដែលធ្វើខកបំណងសុំមួយម្ដងទាំងឈុតព្រឹកទាំងឈុតថ្ងៃហើយនឹងល្ងាចចាអ្នកទាំងអស់គ្នាឆ្ងល់ហើយមែនអានិខ្ញុំបិទលើកក៏អត់ចិត្តទេដោយសារពេលហ្នឹងវោះមកបិទត្រឹមត្រូវឯងប៉ុន្តែនៅពេលស្រែកយើងប្រើកម្លាំងស្រែក concert ណាចឹងនេះខ្ញុំអាចតឹងកបានទេចឹងក៏អនុញ្ញាតសុំដោះលើពីក្របនៅខាងក្រោយខ្នងណាហាងឯកហ្នឹងចាធ្វើជាពិធីក៏គ្មានអីសប្បាយជាងនៅក្រោយឆាកហើយបានឃើញការសម្ដែងច្បាស់ច្បាស់ពីខាងក្រោយឯអ្នកទាំងអស់គ្នាហើយនៅក្នុងថ្ងៃហ្នឹងគឺបងប្អូនក៏ចាស់សប្បាយរីករាយមែនតើនៅក្នុងការទទួលយកជាមួយនឹងចំណៃអារម្មណ៍ concert ដែលវឌ្ឍនៈ brewery ដែលមានដូចជាវឌ្ឍនៈ premium beer ចាក្រុត beer ក៏ដូចជា dragon beer ចាដែលនាំមកជូនគាត់ហើយនេះខ្ញុំក៏បានចាទាំងការងារក៏ដូចជាភាពសប្បាយរីករាយផងដែរពិធីករថ្ងៃនេះចាគឺមាន4រូបគឺបងប្រុសជីវិបុលចាថនលក្ខណាចាហើយនាងខ្ញុំក៏ដូចជាអូសាមឺចាហើយនេះតួម៉ៅហើយចាគាត់ចាប់ផ្ដើមធ្វើការខនសឺតនៅក្នុងក្រោយឆាកចឹងនាងខ្ញុំក៏មិនបងអង្គយូថតពីបិបោះខ្ញុំប្រាប់អ្នកទាំងអស់គ្នាមួយថា concert មួយនេះធ្វើឡើងដំបូងអត់អីទេដល់ពេលយើងចិត្តដល់រៀងយប់ទៅចាប់បានភ្លៀងខ្លាំងអ្នកទាំងអស់គ្នាឃើញខ្លងភ្លៀងទាំងខ្យល់កន្ត្រាក់ហើយ Queen របស់យើងអ្នកទាំងអស់គ្នា CL គឺគាត់ធ្វើ concert កណ្ដាលភ្លៀងតែម្ដងនេះគាត់មកដល់ហើយណាគាត់រៀបចំឡើងឆាក concert ហីអូហូយសំឡេងកងរំពងនឹងរងចាំរបស់แฟนធ្វើឲ្យកម្មវិធីមួយនេះអស់ចាស់ខ្លាំងមែនតើទូភ្លៀងខ្លាំងកម្រិតណាក៏ដោយក៏មិនអាចជាឧបសគ្គក៏មិនអាចបញ្ឈប់នៅក្នុងការ perform ក៏ដូចជាការសម្ដែងរបស់ Queen ហើយក៏មិនអាចបញ្ឈប់នៅការស្រឡាញ់របស់แฟนនិងគ្រប់គ្រងរបស់แฟนមកកាន់ CL ផងដែរនឹងខ្ញុំមានក្រោយឆាអូញ៉ាសាយចាំមើលលោកចិត្តហ្មងណាហើយអ្នកនរអគ្នាអឺនេះចិត្តនេះខ្ញុំនឹងសិតក្រុមការងារគាត់ហើយបងអូនស្រីគាត់ Harry នឹងក៏នឹងឈរពីមុខខ្ញុំនៅម្ដងនឹងដែរដើម្បីថត CL ឡចាសុបាយខ្លាំងមែនតើ
ចាការសម្ដែងក៏បានបញ្ចប់ទៅហើយ CL ក៏ត្រឡប់ឡើងឡានត្រឡប់ទៅវិញហើយអ្នកទាំងអស់គ្នាអរគុណច្រើនណាចាសម្រាប់ការតាមដាន vlog មួយនេះតាំងពីដើមរហូតដល់ចប់ចាអូនេះបិទមួយក៏ណាបាយបាយ